វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី8ខែមិថុនាឆ្នាំ2022សម្ដេចតេជោហ៊ុនសែនថ្លែងថាសន្និបាតវិសាមញ្ញរបស់គណបក្សប្រជាជនកម្ពុជានឹងបដូរពេលវេលាទៅធ្វើនៅថ្ងៃទី16និង17ខែកក្កដាវិញសម្ដេចពិជ័យសេនាធិបតីនឹងអញ្ជើញទៅចូលរួមកិច្ចប្រជុំកម្ពុជាសន្តិសុខអាស៊ីលើកទី19នៅថ្ងៃទី10ដល់ថ្ងៃទី12ខែមិថុនាខាងមុខនៅប្រទេសសិង្ហបុរីអាដាមឃុងស្រេងថ្លែងអំណរគុណសមាជិកសមាជិកានិងពលរដ្ឋនៅរាជធានីភ្នំពេញសម្រាប់ការគាំទ្រនិងបោះឆ្នោតជូនគណបក្សប្រជាជនកម្ពុជារហូតទទួលបានតំណែងជាសង្កាត់ទាំង105ខៃបន្តឆ្លងកូវីដប្រចាំថ្ងៃប្រមាណ2700នាក់ស្លាប់21នាក់អភិបាលរដ្ឋញូវយ៉កចាត់តលេខាលើច្បាប់ថ្មីដើម្បីរឹតបន្តឹងការទិញកម្ពុជាសម្ដេចតេជោហ៊ុនសែនប្រធានគណបក្សប្រជាជនកម្ពុជាបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានឲ្យដឹងថាគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលបានសម្រេចលើកពេលសន្និបាតវិសាមញ្ញរបស់គណៈកម្មាធិការកណ្ដាលគណបក្សប្រជាជនកម្ពុជាដែលគ្រោងធ្វើឡើងនៅថ្ងៃទី9ទី10ខែកក្កដានៅវិមាន7មករានោះទៅធ្វើនៅថ្ងៃទី16និង17ខែកក្កដាឆ្នាំ2022ខាងមុខវិញសូមរំលឹកថាយោងតាមសេចក្តីជូនដំណឹងរបស់កតកាល័យនៃគណៈកម្មាធិការកណ្ដាលនៅថ្ងៃទី7ខែមិថុនាឆ្នាំ2022បានដឹងថាគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគោរពជំរាបជូនសម្ដេចឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលទាំងអស់មេត្តាជ្រាបថាគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលបានសម្រេចកោះប្រជុំសន្និបាតគណៈកម្មាធិការកណ្ដាលវិសាមញ្ញរបស់គណៈបកនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យទី9និងទី10ខែកក្កដាឆ្នាំ2022រយៈពេល2ថ្ងៃនៅវិមាន7មករាតែក្រោយមកសម្ដេចតេជោហ៊ុនសែនប្រធានគណបក្សប្រជាជនកម្ពុជាបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានថាគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលក៏បានសម្រេចលើកពេលសន្និបាតវិសាមញ្ញទៅធ្វើនៅថ្ងៃទី16និង17ខែកក្កដាឆ្នាំ2022ខាងមុខនេះវិញតបតាមការអញ្ជើញរបស់បណ្ឌិតចនឈីបមែនអគ្គនាយកនឹងជាប្រធានប្រតិបត្តិនៅវិទ្យាស្ថានអន្តរជាតិសម្រាប់សិក្សាយុទ្ធសាស្ត្រសម្ដេចពិជ័យសនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងដឹកនាំគណៈប្រតិភូនៃកងយុទ្ធពលកម្រភូមិន្ទទៅចូលរួមកិច្ចប្រជុំកម្ពុជាសន្តិសុខអាស៊ីលើកទី19ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី10ដល់ថ្ងៃទី12ខែមិថុនាឆ្នាំ2022នៅប្រទេសសិង្ហបុរីយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិដែលចេញផ្សាយនៅថ្ងៃទី7ខែមិថុនាឆ្នាំ2022បានបញ្ជាក់ថាកិច្ចប្រជុំកម្ពុជាសម្រាប់ឆ្នាំ2022នឹងមានកិច្ចពិភាក្សាក្នុងសម័យប្រជុំពេញអង្គចំនួន7លើប្រធានបទដូចជា1ជំហានបន្ទាប់នៃយុទ្ធសាស្ត្រ Indo-Pacific សហរដ្ឋអាមេរិក2ការគ្រប់គ្រងការប្រគល់ប្រជែងភូមិសាស្ត្រនយោបាយក្នុងតំបន់ពហុប៉ូល3ការបង្កើតទម្រង់ថ្មីនៃកិច្ចសហប្រតិបត្តិការសន្តិសុខ4ទំនើបកម្មយោធានិងសមត្ថភាពការពារជាតិថ្មីថ្មី5ចាក់ខុបវិស័យរបស់ប្រទេសចិនទៅលើសន្តិភាពតំបន់6បញ្ញាប្រជុំតាមអ៊ីនធឺណិតនិងការវិវត្តនៃបច្ចេកវិទ្យាការពារជាតិនិង7គំនិតថ្មីសម្រាប់ការធានាស្ថិរភាពក្នុងតំបន់ឯកឧត្តមឃុងស្រេងអភិបាលនិងជាប្រធានគណៈកម្មាធិការគណបក្សប្រជាជនកម្ពុជារាជធានីភ្នំពេញបានថ្លែងអំណរគុណសមាជិកសមាជិកាគណបក្សប្រជាជនកម្ពុជានិងប្រជាពលរដ្ឋសម្រាប់ការគាំទ្រនិងបោះឆ្នោតជូនគណបក្សប្រជាជនរដ្ឋធ្វើឲ្យគណបក្សប្រជាជនកម្ពុជានាំមុខដាច់ទាំងអស់ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំស្កាណាទី5ហើយបានទទួលតំណែងជាចៅសង្កាត់ទាំង105កាលពីថ្ងៃទី7មិថុនាឆ្នាំ2022ឯកឧត្តមឃុងស្រេងបានបញ្ជាក់ថាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតអស់ពីដួងចិត្តជូនចំពោះសមាជិកសមាជិកាគណបក្សប្រជាជនកម្ពុជាអ្នកគាំទ្រប្រជាជនមហាជនដែលបានគាំទ្របោះឆ្នោតជូនគណបក្សប្រជាជនកម្ពុជាដែលជាការបង្ហាញឲ្យឃើញពីការគាំទ្រយ៉ាងច្រើនលើសលប់ដែលធ្វើឲ្យគណបក្សប្រជាជនកម្ពុជាគ្រប់សង្កាត់ទូទាំងរាជធានីភ្នំពេញក្លាយជាអ្នកដឹកនាំគ្រប់គ្រងនិងជាអ្នកបម្រើសេវាសាធារណៈជូនបងប្អូនប្រជាជននៅតាមបណ្ដាសង្កាត់នៅក្នុងអាណត្តិទី5ខាងមុខនេះអាដាមបានលើកឡើងថាស្មារតីនៃការចូលរួមគាំទ្របោះឆ្នោតជូនគណបក្សប្រជាជនកម្ពុជានេះលោកនឹងមានការចងចាំទុកមានការគោរពនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតជាមួយនឹងការគាំទ្រដ៏ច្រើនលើសលប់បន្ថែមពីនេះអាដាមបានបញ្ជាក់ថាតាមរយៈការផ្ដល់នូវទំនុកចិត្តច្រើនបែបនេះពីសំណាក់ប្រជាប្រដ្ឋក្នុងនាមអាដាមជាអភិបាលរាជធានីភ្នំពេញ
និងខិតខំបន្ថែមទៀតការពារសន្តិសុខស្ដាប់ធ្នាប់និងផ្ដល់នៅភាពសុខសាន្តសម្រាប់ប្រជាប្រដ្ឋរួមទាំងការខិតខំកែលម្អអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែប្រសើរឡើងថែមទៀតអាដាមក៏បានបដិញ្ញាចិត្តជំរុញឲ្យចៅសង្កាត់ដែលទទួលបានការផ្ដល់ទំនុកចិត្តពីសំណាក់ប្រជាប្រដ្ឋត្រូវតែខិតខំបំពេញតួនាទីរបស់ខ្លួនបម្រើសេវាសាធារណៈជូនប្រជាប្រដ្ឋនិងកិច្ចការងារសង្គមផ្សេងបន្ថែមទៀតជាដើមសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំស្កាណាទី5បានបិទបញ្ចប់ការពីល្ងាចថ្ងៃទី5ខែមិថុនាឆ្នាំ2022ដែលមានប្រជាប្រដ្ឋ 80% 19% ស្មើនឹងជាង7លាននាក់បានចូលរួមបោះឆ្នោតក្នុងចំណោមអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជាង9លាន2សែននាក់ទាំងសមាគមជាតិនិងអន្តរជាតិព្រមទាំងអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិសុទ្ធតែបានវាតម្លៃថាការបោះឆ្នោតនេះបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំស្កាណាទី5បានប្រព្រឹត្តទៅប្រកបដោយតម្លាភាពនិងយុត្តិធម៌ត្រឹមត្រូវហើយប្រជាប្រដ្ឋមកចូលរួមបោះឆ្នោតដោយគ្មានការបង្ខិតបង្ខំនោះទេដែលស្ថានភាពសន្តិសុខនិងស្ដាប់ធ្នាប់ទូទៅក្នុងដំណើរការបោះឆ្នោតនៅទូទាំងប្រទេសមានភាពស្ងប់ស្ងាត់ល្អប្រសើរមិនមានបាតុភិតអ្វីរារាំងនោះឡើយក្រសួងសុខាភិបាលថៃបានរាយការណ៍ពីការរកឃើញករណីឆ្លងជំងឺ COVID-19 ថ្មីៗចំនួន 2,688 ករណីបន្ថែមទៀតកាលពីថ្ងៃពុធទី8ខែមិថុនាឆ្នាំ2022ដែលសុទ្ធតែជាករណីឆ្លងក្នុងសហគមន៍នេះបើតាមការចេញផ្សាយពីសារព័ត៌មានថៃបាងកកប៉ោះក្រៅពីការរកឃើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន21អ្នកបន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាគណៈអ្នកជំងឺចំនួន4,130អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយកិត្តិត្រឹមព្រឹកថ្ងៃទី8ខែមិថុនាថៃបានកត់ត្រានៅករណីឆ្លង COVID-19 សរុបនៅទូទាំងប្រទេសចំនួន4,473,867 ករណីក្នុងនោះមានអ្នកស្លាប់32,39អ្នកនិងអ្នកជាសះស្បើយឡើងវិញជាង4,410,000អ្នកអភិបាលរដ្ឋញូវយ៉កលោកស្រីខេធីហូឈូលបានសម្រេចបង្កើនអាយុសម្រាប់ការទិញកំភ្លើងប្រភេទពាក់កណ្ដាលស្វ័យប្រវត្តិដោយស្របច្បាប់ចាប់ពីអាយុ18ឆ្នាំទៅ21ឆ្នាំហើយលោកស្រីក៏បានធ្វើការរឹតបន្តឹងច្បាប់កាន់កាប់កំភ្លើងផងដែរក្នុងអំឡុងពិធីចតលេខាលើច្បាប់ថ្មីនេះលោកស្រីខេធីហូឈូលបានបញ្ជាក់ដូចនេះថាយើងមិនអាចបន្តរស់នៅបែបនេះបានទេនេះគឺជាពេលវេលាដ៏សមរម្យមួយសម្រាប់ប្រជាជននៅញូវយ៉ករួមទាំងប្រជាជននៅក្នុងទីក្រុងនិងរដ្ឋផ្សេងទៀតទាំងអស់សូមធ្វើតាមអ្វីដែលយើងបានធ្វើនៅទីនេះក្នុងរដ្ឋញូវយ៉កទីបំផុតយើងនឹងចាប់ផ្ដើមនៅដើមដំបូងនៃចុងបញ្ចប់នៃការប្រើអំពើហិង្សាដោយកំភ្លើងនិងការសម្លាប់រង្គាលទាំងអស់ដែលកើតឡើងជារៀងរាល់ថ្ងៃក្នុងប្រទេសរបស់យើងលោកស្រីហូឈូលបានអនុម័តកញ្ចប់ច្បាប់កំណែទម្រង់សិទ្ធិកាន់កាប់កំភ្លើងដែលត្រូវបានអនុម័តដោយព្រឹទ្ធសភារដ្ឋញូវយ៉កបន្ទាប់ពីមានការបាញ់ប្រហារកាលពីខែមុនដែលបានសម្លាប់ជនជាតិស្បែកខ្មៅចំនួន10នាក់វិធានការនេះដែរធ្វើឡើងចំពេលមានករណីបាញ់សម្លាប់រង្គាលជាបន្តបន្ទាប់នៅសហរដ្ឋអាមេរិកដែលបង្កឲ្យមានការអំពាវនាវជាថ្មីដើម្បីធ្វើកំណែទម្រង់ច្បាប់កាន់កាប់កំភ្លើងឲ្យប្រសើរជាងមុនគិតមកទៅពេលនេះការប្រើប្រអំពើហិង្សាដោយកំភ្លើងនៅសហរដ្ឋអាមេរិកបានសម្លាប់មនុស្សជាង 18,000 នាក់ក្នុងឆ្នាំ2022រួមទាំងការធ្វើអត្តឃាតជិត 13,000 នាក់ព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ